សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកចែករំលែកនៅកម្មវិធីកាត់រូបភាពមួយសម្រាប់បងប្អូនដែលចង់កាត់រូបភាពធ្វើទី1តញ្ញាប័ណ្ណប៉ាសពតបាទរូបភាព 3x6 2x6 ដើម្បីយើងទៅដាក់ CV ដាក់ពាក្យធ្វើការឬក៏ថតយកទៅថតធ្វើប៉ាសពតអីហ្នឹងបាទនឹងប្រើកម្មវិធី website មួយនេះបាទបាទ website មួយនេះបងប្អូនអាចទៅចូលទៅក្នុង website ទៅដំបូងឡើយយើងត្រូវត្រៀមរូបថតយើងមួយសន្លឹកសម្រាប់បងប្អូនដែលអ្នកធ្វើប៉ាសពតគឺគាត់ចាំគាត់ត្រូវការប្រើប្រាស់ច្រើនមែនទែនគាត់ត្រូវកាត់រូបភាពធ្វើប៉ាសពតឲ្យភ្ញៀវគាត់ណា website មួយនេះគឺល្អលឿនបាទចាំយើងទៅទស្សនាបងប្អូនគ្នាកុំឲ្យយូរបាទបន្តមកចូលឡើងប៉ាសពតចូលប៉ាសពតផូតូម៉ាកនេះមកយ៉ាងនេះមើលតាមម៉ៅខ្ញុំនឹងមកកម្មវិធីនេះយើងអាចជួយសម្រួលយើងបានលឿនតែម្ដងហ្នឹងហើយងាយងាយបន្តមកយើងអាប់ឡូតរូបភាពចូលបាទយើងត្រូវមានរូបភាពយើងឲ្យមករូបភាពមកនេះយករូបភាពខ្ញុំមានរូបភាពមួយរូបភាពរបស់ខ្ញុំបាទឥឡូវ AI ក៏កាត់ឲ្យហើយមើលចេញរូបភាពអីទេឡូតតែអញ្ចឹងយើងត្រូវរើសខ្នាតរបស់រូបភាពដើម្បីយើងធ្វើប៉ាសពតគឺយើងមានខ្នាតធនវាបាទឬខ្នាតមួយមកឥឡូវខ្ញុំសូមយកខ្នាតសម្រាប់រូបថតធ្វើអត្តសញ្ញាណឬក៏ប៉ាសពតបាទយកមួយនេះ 2x6 ចុចមកអញ្ចឹងនេះបានរូបភាពប៉ុណ្ណឹងហើយនេះរូបភាពដែលយើងសម្រាប់ដែលយើងយកទៅធ្វើប៉ាសពតហ្នឹងហើយបាទហើយទៅមកយើងងាកមកលើហើយមកខាងលើយើងត្រូវរើសយកទៅព្រីមអញ្ចឹងបងប្អូនអាចព្រីមចាប់ពី3.5x6ក៏បានឬ6x4ក៏បានបើសិនជាបងប្អូនមានកុំព្យូទ័រឬក៏មានម៉ាស៊ីនព្រីមខ្លួនឯងចង់ព្រីមម្ដងបានច្រើនបងប្អូនយក A4 នេះមកដាក់ AC នេះមកទុកនេះអញ្ចឹងបានព្រីមបានច្រើនមែនតើព្រីមបានច្រើនអញ្ចឹងបន្ទាប់មកយើងងាកមកខាងលើបាទកន្លែងនេះកន្លែងដូរពណ៌ដូរពណ៌ធម្មតាយើងដូរពីក្រោនវាពីក្រោនដាក់ពណ៌នេះមកណាដាក់ពណ៌នោះមកតែដឹកពណ៌អីធម្មតាយើងធ្វើប៉ាសពតយើងធ្វើបែបយើងប្រើពណ៌ហ្នឹងពណ៌ខៀវបាទកន្លែងនេះគឺលេខអាវលេខអាវអាវយើងដាក់ដល់យើងដូរអាវពណ៌អីយើងដាក់ខ្វាសេខ្វាសេមានច្រើនអាខ្វាសេមានច្រើនយើងរើសមើលទៅយើងចង់បានអាវខ្វាសេតម្រងយ៉ាងម៉េចគេចុចមើលមកងាយងាយស្រួលស្រួលបងប្អូនបងប្អូនសម្រាប់បងប្អូនអ្នកចូលចិត្តកាត់រូបភាពដើម្បីយកទៅធ្វើជាប៉ាសពតឬក៏ដាក់ CV ដាក់ធ្វើការអីគឺយើងត្រូវការប្រើរូបភាព 6x4 ហ្នឹងឬក៏អីហ្នឹងប្រើកម្មវិធីនេះគឺងាយជួយយើងបានច្រើនមែនទែនសម្រាប់ការរូបភាពនេះយើងដូរពណ៌ហើយបើយើងចង់បានអាវស្រីយើងចុចមកកន្លែងនេះនេះកដាលនេះកន្លែងនេះអាវស្រីមានអាវស្រីកន្លែងនេះអាវកូនក្មេងកន្លែងនេះកូនក្មេងបាទអាវកូនក្មេងអញ្ចឹងបើសិនជាយើងតម្រូវការកាត់រូបមនុស្សស្រីយើងក៏ត្រូវយកអាវមនុស្សស្រីមកអាវមនុស្សស្រីតែបើយើងតម្រូវការមនុស្សប្រុសអាវមនុស្សប្រុសណាអាវមនុស្សប្រុសមានច្រើនបងប្អូនរើសអាចរើសបានណាស្រឡាញ់មួយណាយកមួយនឹងអាវមួយណាអាវខ្វាសេមួយណាយើងរើសយកមួយនឹងមកនេះគេលយលយតែម្ដងពណ៌ណាយើងរើសពណ៌នឹងមកអញ្ចឹងគឺយើងជួយសម្រួលយើងបានច្រើនមែនទែនងាយងាយលឿនលឿនអត់ឈឺក្បាលទេកម្មវិធីនេះគឺងាយបាទសម្រាប់បងប្អូនធ្វើប៉ាសពតហ្នឹងគឺគាត់ត្រូវការប្រើនឹងច្រើនចាំបាច់មែនទែនហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្ណឹងទេបាទបងប្អូនអាចចូលទៅប្រាប់ប្រាស់បានបន្ទាប់មកយើងបានគឺយើងចុចដានមកពាក្យដានមកយើងសេវទៅហ្នឹងនេះគឺរូបដែលយើងកាត់ធ្វើតែពេលយើងយកទៅព្រីមយើងយកទៅព្រីមទៅគឺយើងបានច្រើនណាស់1 2 3 4 5បានឡើង15ច្រឡាក់បានព្រីមម្ដងណាងាយងាយអានេះរូបភាពដែលយើងយកមកកាត់រូបភាពយើងដើមនេះយើងយកមកកាត់ជា 6x4 ដើម្បីយកទៅតប៉ាសយកធ្វើប៉ាសពតហ្នឹងហ្នឹងហើយហើយបើសិនជាបងប្អូនមានម៉ាស៊ីនព្រីមខ្លួនឯងអីក៏ស្រួលដែរមកចាំទៅឲ្យកន្លែងតូបគេកាត់ឲ្យអីទេព្រីមខ្លួនឯងអីកាត់ខ្លួនឯងទាំងហ្នឹងកន្លែងនេះយើងដោនឡូតមកយើងរើសយកប៉ុន្មានយើងរើសយកធម្មតាយើងរក PNG នេះមកហើយយើងដោនឡូតមកចុចកន្លែងដោនឡូតចុចនេះដោនឡូតតែម្ដងអញ្ចឹងខ្ញុំមកដោនឡូតទេខ្ញុំគ្រាន់តែប្រាប់បងប្អូនតែប៉ុណ្ណឹងខ្ញុំសូមបញ្ចប់វីដេអូនេះសិនអូខេបាយបាយ